បងប្អូនបាទដោយពីអាចារ្យលោកពុលថាឃើញដំណើរជូកកុំជូកតាមដំណើរបាទគូដំរីនឹងវិធំខ្លាំងណាស់ ខ្សែបម្រើវ័យ22ឆ្នាំរបស់ក្រុមបាប៉ាល់ម៉ារ៉ាស់ដែលមានឈ្មោះថាកាប្រីអែលមេនីនីអាមេនីណូបាជាស្រ័យគិតថាគាត់នឹងប្រហែលជាអាចនឹងលាចាកលោកហើយបាទបន្ទាប់ពីគាត់ធ្វើរឿងមួយនេះតាមកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូខ្សែប្រយុទ្ធវ័យ38ឆ្នាំបាទគឺកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូរបស់ក្លឹបអានណាស៊ើត្រូវបានកេះស្គាល់ថាជាមនុស្សម្នាក់ដែលពូកែក្នុងការថែទាំសុខភាពរបស់គាត់ទាំងនៅក្នុងលក្ខខណ្ឌនៃការធ្វើលំហាត់ប្រាណនិងការបរិភោគរហូតដល់មានកីឡាករជាច្រើនរួមទាំងអ្នកគ្រប់តរបាល់ទាត់ បានបានលទ្ធផលប្រហែលជាមិនល្អដូចអ្វីដែលពួកគាត់បាន مرين ធ្វើតាមកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូនោះទេបាទដោយសារអីដោយសារតែកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូមិនមែនទៅផ្ទាល់តមរបស់បអាហាបាទធ្វើរបស់បអាហានេះតែមួយថ្ងៃមួយឆ្នាំបាទ2ឆ្នាំឬក៏3ឆ្នាំមកទេបាទពលគឺយូរមកហើយទៅគាត់អាចសម្រប់ខ្លួនជាមួយនឹងរបស់បអាហាទាំងអស់នេះហើយធ្វើឲ្យកាយសម្បទារបស់គាត់នឹងគឺរឹងមាំរហូតដល់អាយុ38ឆ្នាំនេះឯងចេះស្ដែងបាទសម្រាប់ខ្សែបម្រើដែលមានវ័យ22ឆ្នាំបាទដែលមានឈ្មោះថាកាបរ៉េអែលមេនីណូគឺគាត់ បានព្យាយាមធ្វើរបបអាហារតាមកីឡាករคริสเตียนូរូណ াল্ড ូប៉ុន្តែបាទលទ្ធផលដែលគាត់ទទួលបានគឺមិនមែនដោយកីឡាករคริสเตียนូរូណ াল্ড ូដែលមានកាយសមត្ថភាពរឹងមាំនោះទេបែរជាពេលដែលគាត់លេងនៅលើទីលានបានត្រឹមតែ5នាទីតែប៉ុណ្ណោះគឺគាត់អស់កកពីខ្លួនតែម្ដងហើយគាត់បានបញ្ជាក់ថាវាស្ទើរតែធ្វើឲ្យគាត់នេះក្អកដួលស្លាប់នៅលើទីលានទៅទៀតបាទអញ្ចឹងគឺមិនមែនងាយស្រួលនោះទេណាបាទក៏មិនចេះតែហ៊ានបាទបើដូចរីកគេនិយាយមួយថា បាទដុនត្រៃ this at home ណាបងប្អូនបាទកុំជឿធូបបែបនេះទៅផ្ទះបាទគឺมันមិនមែនជារឿងងាយស្រួលនោះទេបាទម្ដាយម្នាក់ម្នាក់ បាទតើប្រតែព្យាយាមតอมក្នុងមួយថ្ងៃពីរថ្ងៃទេគឺរອບឆ្នាំហើយបានគាត់អាចសម្របខ្លួនជាមួយនឹងរបបអាហារទាំងអស់នេះតាកតងជាមួយនឹងរឿងរបបអាហារនេះផងដែរបាទធ្វើឲ្យកីឡាករកាប ්‍ර ីអែលមេនីណូរបស់ក្លឹបប៉ាល់ម៉ារ៉ាសក៏គាត់បានលើកឡើងយ៉ាងដូចនេះថាតំងន់របស់ខ្ញុំគឺស្ថិតនៅក្នុងតំងន់ស្តង់ដាប៉ុន្តែខ្ញុំចង់ផ្លាស់ប្ដូរខ្ញុំចង់និយាយទៅកាន់មីតេសដែលជាអ្នកជំនាញអាហារូបត្ថម្ភរបស់ប៉ាល់ម៉ារ៉ាសហើយបានសុំឲ្យនាងធ្វើរបបអាហារតាមគ្រីស្ទៀណូរ៉ូដូរបបអាហារគឺបែបនេះអា បំពាន់ម្ដងទៀតអាហារថ្ងៃត្រង់អាចនឹងត្រីនិងសាឡាត់ហើយបន្តមកអាហារពេលល្ងាចវាជាត្រីនិងសាឡាត់ម្ដងទៀតហើយពេលមុនចូលគេងវាជាអាហារបំពាន់មួយមុខទៀតនោះហើយជាអាហារទាំងអស់នោះបាទនេះគឺជាការបាទឲ្យលើកឡើងរបស់កីឡាករបាទមេនីណូរបស់ក្លឹបប៉ាម៉ារាស់ចឹងគឺប្របាណណាស់បាទមានសាឡាត់មានស៊ុតមានអីជាច្រើនទៀតស្ទើរតែជាអាហារបំពាន់ហើយគ្មានបាយមួយគ្រាប់ចូលពោះទេអើយបាទខ្ញុំនៅឃើញទៅក៏បាទចង់ខចល់ចំនួនដែរយ៉ាងណាមិញសម្រាប់កីឡាករបាទមេនីណូក៏គាត់បានបន្ថែមទៀតផង มันអាចរត់បានទីនោះទេខ្ញុំក៏ថាខ្ញុំនឹងស្លាប់ត្រឹមរយៈពេល5នាទីក្នុងការប្រកួតខ្ញុំមិនអាចរត់បានទីទេ ខ្ញុំត្រូវតែបដូរចេញអ្នកហារូបធម្មបានមើលពីខាងលើហើយឃើញថាខ្ញុំមិនស្រួលខ្លួននោះទេដូច្នេះហើយនាងបានប៉ាប់អ្នកគ្រូពេទ្យឲ្យផ្ដល់ជែលនិងសូដេនិចមកឲ្យខ្ញុំបាទនេះគឺជាការលើកឡើងរបស់គាត់បងប្អូនបាទកុំព្យាយាមធ្វើរបបអាហារតាមកីឡាករ Cristiano Ronaldo អីវាមិនមែនជារឿងងាយស្រួលទេបាទអញ្ចឹងមិនមែនគាត់ខ្លាចដូចជាកោតមួយដែលល្អជាងគេនៅលើពិភពលោកនោះឡើយអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាកម្មវិធីមួយនេះរបស់ខ្ញុំកម្មវិធីគុនបាល់ទាត់ពីក្រសួងការងារក្រមពតជួបគ្នានៅ